បើយើងធ្វើត្រឹមត្រូវហើយគឺមិនមានបញ្ហានៅត្រង់អ្នកណានិយាយអ្វីអំពីយើងថាយ៉ាងដូចម្ដេចនោះឡើយត្រូវបញ្ជាក់សេចក្តីឬមិនចាំបាច់ទេទៅតាមរឿងនឹងទៅតាមពិតអ្នកនិយាយនឹងឯងដែលបានបញ្ចេញប្រាប់ដោយត្រង់អំពីកម្រិតនៃការចេះដឹងនិងមានមារយាទរបស់ខ្លួនគាត់ផ្ទាល់ចំណែកខ្លួនយើងវិញបើស្ដាប់ទៅមានប្រយោជន៍ក៏យកទៅបើអត់ប្រយោជន៍ទេក៏ចោលដូចចោលសម្រាប់អញ្ចឹងទៅសំខាន់គឺយើងត្រូវប្រយ័ត្នខ្លួនឯងសតិប្បដ្ឋាន4គឺជាដំណើរទៅរកការអស់តណ្ហាពោលគឺដំណើរឆ្ពោះទៅរកអមតៈអ្នកណាក៏ដើរមកអំពីអតីតកាលដែរប៉ុន្តែមិនលះអាល័យគឺជាការឃុំឃាំងខ្លួនឯងនៅក្នុងវដ្តអតីតៈអនាគតបច្ចុប្បន្នបើយើងមានដំណើរឆ្ពោះមុខទៅរកអមតៈគឺយើងមិនបែរក្រោយដោយនឹកអាល័យអតីតកាលឡើយត្រូវចាំថាអតីតធម៌គឺជាទុក្ខព្រោះមិនទៀងដូច្នេះយើងរួចផុតមកហើយកុំវិលត្រឡប់ទៅរកអតីតៈវិញអីអតីតធម៌បីដូចរោគដែលឈឺរួចទៅហើយអញ្ចឹងអតីតៈប្រែថាកន្លងទៅហើយអនាគតប្រែថាមិនទាន់មកដល់បច្ចុប្បន្នប្រែថាកំពុងកើតប្រកបព្រះពុទ្ធអង្គទ្រង់ត្រាស់សម្ដែងក្នុងបត្រាយបិដកភាគ28ទំព័រ2មិនកបីអាល័យអតីតព្រោះអតីតបានលះបង់ទៅហើយមិនកបីប្រាថ្នាអនាគតព្រោះអនាគតមិនទាន់មកដល់អនាគតក្រន្តែមិនទាន់មកដល់តើដូចម្ដេចទៅមិនកបីប្រាថ្នាព្រោះមិនមែនជារបស់យើងដដែលប្រៀបដូចប្រាក់អនទានគឺជាប្រាក់ឲ្យខ្ចីប្រាក់បំណុលតែប៉ុណ្ណោះឯងអតីតៈដូចរោគដែលកន្លងទៅហើយមិនកបីអាល័យអនាគតប្រៀបដូចប្រាក់អនទានមិនកបីប្រាថ្នាបើប្រាថ្នាក៏គ្រាន់តែយកមកជាដើមទុនប៉ុណ្ណោះបច្ចុប្បន្នជាអារម្មណ៍របស់វិបស្សនាប្រៀបបីដូចជាការងារដែលត្រូវធ្វើឲ្យបានកម្រៃមានព្រះនិព្វានមកជាអារម្មណ៍ដូចបានដល់ផលកម្រៃដល់ក្រៃលែងការលះតណ្ហាដែលប្រាថ្នាអនាគតដូចជាការសងបំណុលមិនខ្ចីប្រាក់ឲ្យជំពាក់តទៅទៀតទើបអស់ទុក្ខក្នុងវដ្តសង្សារពាក្យថាអតីតៈអនាគតបច្ចុប្បន្នគឺជាពាក្យបញ្ជាក់ដល់បរមត្ថត្រៃលក្ខណ៍មានអត្តពីរោះដល់ក្រៃលែង